ដៃកន្លែងនេះត្រាច់ឆ្វេងឆ្វេងត្រាច់ឆ្វេងស្រាំចូលទៅបាក់ភាពចូលទៅស្លាតាំងណាបាទឥឡូវនេះតោះត្រាស្រាទីពេជ្រសបាត់ទៅលើស្លាតាំងអ្នកជើងឆ្វេងពីស្លាតាំងទៅលើពេជ្រសបាត់ក្របីប្រេងស្នៃលៀសប្រឡាក់ឈាមតោះស្រាស្ទង់ទៀបក្តៅតិចលាក់រាក់ជ្រៅអីយ៉យឆាជើងមកមួយមើលត្រាស្ដាំពេញពីពេជ្រសបាត់បាទអ្នកជើងឆ្វេងបើចេញពីស្លាតាំងចូលទៅខែងបត់មកមួយពីស្លាតាំងអើពេជ្រសបាត់ថាណូបញ្ហាអត់បញ្ហាទេធាក់ជើងឆ្វេងទល់ពីស្លាតាំងធាក់ជើងឆ្វេងទល់ទៀតធាក់ទៅធាក់មកចូលទៅពឹងបដូកែអូសើតិចបាទតារិចឆ្វេងស្រាចេញពីពេជ្រសបាត់ស្ទាត់ជើងដាក់តារិចឆ្នាំពេញពីពេជ្រសបាត់ធាក់ដើរចូលវាយធំទៅពីពេជ្រសបាត់អាយយកកណ្ដាប់តែឆ្វេងពីពេជ្រសបាត់បាទចង់បដូជាមួយពេជ្រសបាត់ហើយស្ដាប់មួយស្រាតារិចឆ្វេងទៀតពីពេជ្រសបាត់តារិចឆ្វេងមកវិញពីពេជ្របាត់ខាឆ្វេងសោះមកវិញពីស្លាតាំងយកទៅគៀកអាយយអាយយស្គាល់នៅតារិចឆ្វេងតារិចឆ្វេងខាឆ្វេងឆ្វេងអាយយបោះព្រួលមកដាក់ដៃយកទៅគៀកកែបត់យកទៅដៃតារិចឆ្វេងទុកបសៃឆ្វេងឆ្វេងពីខាឆ្វេងសោះមកវិញពីស្លាតាំងបាត់ដៃមកវិញទៀតមកដាក់ដៃតារិចឆ្វេងអាយយបាត់គប់ដោហើយចូលទៅខាស្ដាប់មកពេញពីពេជ្របាត់អ្នកដើរចូលពីពេជ្រសបាត់ហើយជើងឆ្វេងទល់វាធំទឹកមួយពីរដល់រាច់ឆ្វេងពីពេជ្រសបាត់កែងមកពីពេជ្រសបាត់កែងមកដល់ពីពេជ្រសបាត់បាទអូយក្លាប់សមកឆាករលែងខ្លួនបាក់ខៅឆ្វេងពីស្លាតាំងសើយពីស្លាតាំងបាទវាធំទឹកខៅឆ្វេងសមកវិញដូចគ្នាតូកណ្ដាប់ដៃកន្លែងនេះដល់រាច់ឆ្វេងឆ្វេងត្រាច់ឆ្វេងស្រាំចូលទៅបាក់ភាពចូលទៅនុកមែនតើនុកមែនតើនអូចាំបាច់ទៅហើយយ៉ាងបាច់ទៅហើយបាទក៏គ្រូពេទ្យជួយមើលឲ្យលឿនលឿនបាទសន្លប់នេះសន្លប់ធំមែនទែនវ៉ាវបាទមកយ៉ាងបាច់ទៅហើយបាទប្រិមិត្តអូហូយពេទ្យជួយសន្លប់បាទគ្រូពេទ្យជួយជីវិតបាទវ៉ាវសន្លប់ធំបាទបាញ់បាញ់នេះបាទពេទ្យសម្បត្តិប្រើកណ្ដាប់ដៃត្រឹមតែ 30% តែប៉ុណ្ណោះវ៉ាវបាទសូមគ្រូពេទ្យជួយមើលបាទបាទសូមខាងលោកគ្រូពេទ្យបាទជួយសម្រួលអរគុណច្រើនអរគុណទៅដល់បងប្អូនដែលគាំទ្រជាមួយ Extreme Gaming គុនខ្មែរឃើញថាបែបនេះគឺសំឡេងសន្តិគហោកជាផ្ទាល់តែប្រដយ៉ាងត្រង់អង្គងនៅក្នុងស្ទូឌីយោរបស់ហងមាស HD TV ឥឡូវយ៉ាងម៉េចយ៉ាងម៉ាយ៉ាងណាយ៉ាងណីហើយកីឡាករមកពីប្រទេសថៃរបស់យើងបាទមិនដែរបងប្អូនជក់ចិត្តទេពេញចិត្តអត់អូខេឥឡូវនេះសូមឲ្យបាទលោកគ្រូពេទ្យបាទជួយពីនិតនៅជួយស្រួលកីឡាករបកគោខៀរបស់យើងឥឡូវចង់ដឹងតាស្នៀតពិសេសក្បាច់ពិសេសរបស់ក្របបីព្រៃបាទគេថាស្នែងមាសប្លាក់ឈាមរបស់យើងមានស្នៀតពិសេសយ៉ាងណាខ្លះសូមទស្សនាជាមួយនឹងរូបភាពជឿនជឿនបាទប្រិមិត្តកណ្ដាប់ដៃពិឃាតរបស់ពេជ្រសម្បត្តិពុតអស្ចារ្យមែនទែនបាទទលប់ធំតរិចឆ្វេងកន្លែងនេះមកមួយសិនបាទស្ទងស្ទាបសិនបាទស្លាតាំងគេព្យាបដោដាក់តរិចណាអើស្ដាំកន្លែងនេះចូលទៅទៀតបដូកែងដែរកន្លែងនេះស្លាតាំងបើសម្បត្តិនៅតដៅចូលកែងបត់គល់ធៀបអត់តន់អីទេអត់តន់អីទេណាសុភសាយឬក៏ដំរីថ្វាយផ្កាដំរីស្ដាំវាធំទឹកមួយសិនខាវឆ្វេងបដូមកដែរពីស្លាតាំងណាដែរតដែងចូលកន្លែងនេះកន្លែងនេះណែកែងបត់ស្ដាំអត់តន់ពេញទេបុកកដោតមកមួយទៀតក៏មិនតន់អីដែរណែកន្លែងអីកន្លែងអីកន្លែងអីកន្លែងណាណែបដូកន្លែងនេះមួយសិនរៀងភេទធនតិចហើយដំរីឆ្វេងផ្ទាប់មកមួយសិនសុភសាយដំរីថ្វាយផ្កាបានកន្លែងនេះកែងបត់កន្លែងនេះត្រង់ជើងស្ដោកសូមបដាសំលេងស្វាគមន៍មកខាងជួយនឹងកែលបិសបា
េញញ៉ាំភុយយ៉ាងពេកបងប្អូនពេញចិត្តអត់ពេញចិត្តខ្លាំងណាស់បងប្អូនហោះជួយអេស្ទ្រីមខេមរាគុនខ្មែរនៅខ្មែរមានវិទ្យុមួយសួរទៅពេញសម្បត្តិបន្តិចសិនប្រើកម្លាំងប្រមាណភាគរយពេញសម្បត្តិបាញ់មិញនេះលើកបានអរគុណមែនទែនលោកលោកស្រីនៅនេះកញ្ញាជាទីមេត្រីសូមអបអរសាទរក្របីប្រៃស្នៃមានប្រឡាឈាមពេជ្រសម្បត្តិអរគុណអបអរសាទរជួយទ្រពេញសម្បត្តិដល់ឈ្នះវ៉ាលីប្រលៀនពីកីឡាករមកពីបាប្រជាជាតិថៃខ្ញុំបាទមានកិត្តិយសសូមការអនុញ្ញាតគោរពអញ្ជើញឯកឧត្តមតែមើលបាប្រធាន